បានទាំងគុណភាពបានទាំងរង្វាន់នេះទុនផ្លាស់ប្ដូរពិភពលោកតែជំរាបជូនព័ត៌មានជាបន្តជាកិច្ចសហការរវាងក្រុមហ៊ុន Seika ជាមួយនឹងខាង LG ចាដែលបានបង្ហាញនៅផលិតផលថ្មីរបស់ខ្លួនចាក្រុមហ៊ុន Seika និងក្រុមហ៊ុន LG បានសម្ពោធចេញលក់ជាផ្លូវការនៅទូរស័ព្ទ smartphone ថ្មីចំនួន2 model គឺ LG K10 និង LG K8 2017ការបញ្ចេញលក់ smartphone ស៊េរីថ្មីនេះគឺដោយសារតម្រូវការ smartphone នៅកម្ពុជាកំពុងតែមានការកើនឡើងជារៀងរាល់ថ្ងៃអ្នករៀបចំកម្មវិធីបាននិយាយថាផលិតផលថ្មី LG K10 និង LG K8 2017គឺជាទូរស័ព្ទ smartphone ស៊េរីថ្មីដែលរចនាឡើងជាពិសេសសម្រាប់ផ្ដល់ជូននូវបទពិសោធន៍ជាមួយនឹងបច្ចេកវិទ្យាថ្មីៗរួមទាំងអេក្រង់ធំនិងមានតម្លៃសមរម្យតែសូមបញ្ជាក់ថា smartphone LG K10 2017គឺជា smartphone ដែលមានរាងស្ដើងដែលមានបំពាក់ជាមួយនឹងអង្គគណនា8គ្រាប់ល្បឿន 1.5 ចារួមជាមួយនឹង GB ចារួមជាមួយនឹងទំហំ RAM នឹង 2G ជាមួយអង្គចងចាំទុកក្នុងម៉ាស៊ីនស្រាប់នឹងទំហំ 16 GB និងមានទំហំថ្មចាហើយគឺថាអាចប្រើជាមួយនឹង SIM 4G ដែលមានល្បឿនលឿនផងដែរចាបាទអរគុណទស្សនិកជនជាបន្តសូមតាមដានកិច្ចសម្ភាសន៍ដែលសម្បកសម្បួរដោយលោកកិនច័ន្ទពុទ្ធិជាមួយនឹងលោកអែមច័ន្ទមករាអគ្គលេខាធិការក្រុមឧស្សាហ៍